ជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីបាទជាបន្តទៅទៀតនេះផងដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាកន្តែអាសូរមន្ត្រីស័ក4កន្លះបាញ់សំដៅលើ2អ្នកប្តីប្រពន្ធ5គ្រាប់ពេលនេះប្រពន្ធរលូតកូនហើយបាទតើព័ត៌មានបន្តមានអត្ថន័យយ៉ាងណាសូមចាំស្ដាប់ជាមួយនឹងខ្ញុំបាទកន្តែរន្ធត់នឹងតក់ស្លុតជាខ្លាំងនៅទង្វើសាហាវរបស់មន្ត្រីស័ក4កន្លះដួងណាត្រីអនុប្រធាននាយកដ្ឋាននគរបាលព្រំតនដែលបានបាញ់ប្រហារចំនួន5គ្រាប់ប៉ងបញ្ចប់ជីវិត2អ្នកដីប្រពន្ធនៅក្បែរអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅនោះបើទោះបីអ្នកទាំងពីរមិនមានរងរបួសក៏ដោយតែក្របកំភ្លើង5គ្រាប់នោះបានធ្វើឲ្យស្ត្រីជាប្រពន្ធរងគ្រោះបាត់បង់កូននៅក្នុងផ្ទៃទើបនឹងមានអាយុ3ខែដោយសារភាពតក់ស្លុតខ្លាំងពេកចំពោះស្នូកំភ្លើងឬដូចរន្ទះនៅចំពោះមុខបាញ់ទម្លុះកញ្ចក់រថយន្តសំដៅមកខ្លួនគណៈប្តីកំពុងតែបើកបោតាមដងផ្លូវបុរសជាប្តីបានថ្លែងទាំងសំឡេងក្តុកក្តួលឲ្យដឹងនៅថ្ងៃទី3ខែឧសភាឆ្នាំ2019នេះថាភរិយារបស់លោកពិតជាបានរលូតកូននៅក្នុងផ្ទៃតែទើបមានអាយុ3ខែប្រកបមែនដោយសារតែភរិយាលោកមានអារម្មណ៍តក់ស្លុតនិងភិតភ័យខ្លាំងបាទជាខ្លាំងជាមួយនឹងស្នូក្របកំភ្លើង5គ្រាប់ទួនទួនដែលបាញ់ដោយបុគ្គលដួងណាត្រីទម្លុះកញ្ចក់រថយន្តពីក្រោយដោយបាញ់សំដៅមកលើរូបលោកនិងភរិយាបុរសជាប្តីបានបន្ថែមទៀតថាក្រោយពីជួបរឿងដ៏រន្ធត់បែបនេះលោកបានបញ្ជូនភរិយាលោកទាំងសន្លប់បាត់ស្មារតីទៅកាន់មន្ទីរពេទ្យតែនៅពេលត្រឡប់ដល់ផ្ទះក៏ស្រាប់តែប្រពន្ធរបស់លោកមានសភាពធ្លាក់ឈាមច្រើនទើបដឹងថាប្រពន្ធរបស់លោកបានរលូតកូនបាត់ទៅហើយព្រោះតែភិតភ័យខ្លាំងពេកបាទបាទគួរឲ្យអាសូរឬគាត់ណាបាទនេះហើយយើងអ្នកនិយាយរួមយើងអ្នកអត់មានអំណាចដូចជាបាទលោកបងឬក៏លោកគ្រូនេះគ្រូស័ក4កន្លះហ្នឹងបាទបាទគឺគាត់មានអំណាចខ្លាំងណាស់បើប្រហែលជាគាត់គិតថាគ្មានអ្នកណាអាចធ្វើអ្វីគាត់បានទេបាទគឺគាត់ធ្វើໄວតាមតែអំពើចិត្តរបស់គាត់បាទតែទីក្នុងរបស់ពួកគាត់មិនដឹងថាមានរឿងអ្វីទេបាទបាទនេះជាមតិរបស់ខ្ញុំបាទមិនហ៊ាននិយាយអីលើនេះទេបាទសូមអរគុណសូមជម្រាបលាបាទ